នៅសង្ឃានុសតិណាចូលទី3ណារលឹកដល់គុណព្រះសង្ឃមានសបតិបន្នោភគវតាសាវកសង្ឃោជួបបតិបន្នោភគវតាសាវកសង្ឃោញាយបតិបន្នោភគវតាសាវកសង្ឃោយតិធាងតាមយបតិបន្នោភគវតាសាវកសង្ឃោយតិធាងចន្ទារិបុរិសាយុគិនអត្តបុរិសពកលាឯសភគវតាសាវកសង្ឃោអានាយោបាណាយោតេគណាយោអញ្ជលិករណាយោអន្តរង្គបញ្ញខេតាំងលោកាសៈហ្នឹងឯងនឹងរលឹកក្នុងសង្ឃគុណទៅញាណបតិបន្នោណាលោកប្រតិបត្តិតែត្រឹមត្រូវតាមជាមេបដិបទាហៅថាសម្មាបដិបទាហើយជុបតិបន្នោបដិបត្តិត្រង់ហ្នឹងក៏បដិបត្តិវាចាក់ផ្លូវខុសមានកាមសិក្ខាលិកានិយោគអត្តកលមដ្ឋានិយោគយកបទណាមួយដែលរលឹកគុណប្រសង់ហ្នឹងគឺលើកឃើញតែលោកបដិបត្តិត្រូវនឹងឯងត្រូវមកណាយកកន្លែងណាដែលលោកបដិបត្តិល្អយកចំណុចល្អរបស់លោកមករលឹកយើងមើលចំណុចមិនល្អនឹងឃើញចំណុចទាស់លោកខុសចេះខុសចោះតែបើរលឹកដល់គុណប្រសង់គឺសម្មាឧជុបដិបន្នោអីជាដើមហ្នឹងញាយបដិបន្នោរំកិតរឿងលោកខុសវិន័យអីចេះលោកមិនត្រឹមត្រូវអីចោះអាហ្នឹងវាអត់មានទេហ្នឹងហ្នឹងអត់មាននៅក្នុងគុណរបស់ព្រះសង្ឃទេអញ្ចឹងគុណរបស់ព្រះសង្ឃគឺអត់មានចំណុចទាស់ទេព្រះអង្គណៃសង្ឃគុណជាសង្ឃរតនៈហ្នឹងអាមានញាយបដិបន្នោនៅប្រណិប័តដើម្បីច្បាស់នៅព្រះនិព្វានគឺចេញចាកពីវដ្ដសាមយបដិបន្នោប្រណិប័តសំគូដល់សាមយកម្មគឺគួរដល់សមាធិនិងបញ្ញាគួរដល់ស្វែងគុំគួរដល់ការទស្សាហ្នឹងលើកឃើញតែពីរឿងគុណរបស់លោកតែម្ដងហ្នឹងហើយដល់យតិទាំងចត្តារិពុរិសពកលាអយុគានិអត្ថពុរិសពកលាហ្នឹងរាប់គូហ្នឹងមាន4ហ្នឹងមកគូទៅសតាបតិមៈសតាបរិផលរហូតដល់រហតមៈរហតផលទៅហ្នឹងហើយបើរាប់រៀងមាន8តែហើយព្រះសង្ឃទាំងនោះឯងជាសង្ឃសាវករបស់ព្រះអង្គណាអេសភគវតាសាវកសង្ឃោព្រះសង្ឃទាំងណាគឺព្រះសង្ឃដែលបដិបត្តិដូចខាងលើហ្នឹងអាវណាយោលោកគូទទួលនៅបច្ច័យ4នៃញាតិញោមបូជាចេះប្រាប់បច្ច័យជាដើមហ្នឹងសង្ឃគូដល់ព្រះសង្ឃបាវណាយោលោកជាអ្នកគូទទួលនៅកណ្ដកទានដែលគេរៀបចំឲ្យមនុស្សទាំងឡាយមកអំពីទិសទាំង4ភិក្ខុសង្ឃណាគឺសំគាល់ដែលគេរៀបចំទទួលទួលភ្ញៀវទទួលអ្នកណាណាអ្នកទាំងអស់ហ្នឹងគឺសំគាល់ក្នុងការទទួលបំផុតគឺភិក្ខុសង្ឃណាដែលគេតាក់តែងដើម្បីអ្នកមកថ្មីតក្កិណាយោលោកគួរទទួលតក្កិណាទានគឺទានដែលបុគ្គលអ្នកជឿនៅកម្មនិងផលរបស់កម្មអ្នកដែលជឿកម្មផលគួរតែធ្វើទានជាមួយនឹងព្រះសង្ឃអញ្ចឹងព្រះសង្ឃហ្នឹងជាអ្នកគួរទទួលនៅតក្កិណាទានដែលគេជឿកម្មផលហើយគេធ្វើដើម្បីបន្តដល់ញាតិទាំងឡាយហ្នឹងប្រសំនឹងសំគូអាបញ្ញ័យទីអញ្ជលិករណាយោអ្នកគួរទទួលអញ្ជលិកម្មដែលគេថ្វាយមង្គមគេគោរពគឺប្រសំនឹងដែរហ្នឹងហើយបញ្ញាខេតាំងលោកាសៈលោកជាស្រែបនប្រសំក៏ជាស្រែបន
និងសរុបមកគឺអ្នកដែលចម្រើននៅក្នុងសង្ឃគុណហ្នឹងគឺអានិសង្ឃជាអ្នកមានសទ្ធាច្រើនដោយបៃតិបាមជ្ជៈដែរហើយក៏ជាអ្នកមានសេចក្តីអត់ធន់តែមើលការបដិបត្តិរបស់ព្រះសង្ឃជាគំរូហ្នឹងចិត្តរបស់លោកក៏បង្អោនទៅក្នុងសង្ឃគុណរឿយរឿយមានការជ្រះថ្លានៅក្នុងគុណរបស់ព្រះសង្ឃយើងចម្រើនគុណព្រះសង្ឃយើងនឹករលឹកដល់គុណលោកឯងថាយើងមិនចម្រើនទេនឹករលឹកឃើញទេនឹកឃើញតែរឿងទាស់ហ្នឹងឯងចឹងតែប៉ុណ្ណឹងហើយបន្តទៅទី4គឺសីលានុសតិរលឹកដល់គុណរបស់សិលហ្នឹងសិលមានសិលសិលមិនដាច់សិលមិនធ្លុះសិលមិនពពាលហ្នឹងសិលមិនដាច់ហ្នឹងគឺថាមិនដាច់សិក្ខាបទណាមួយខាងចុងក្តីខាងដើមក្តីដល់មិនធ្លុះគឺថាមិនធ្វើឲ្យសិក្ខាបទណានេះមួយហ្នឹងដូចផ្ទាំងកណាត់អញ្ចឹងផ្នែកខាបទកដាលដែលថាលោកថាមិនធ្លុះហ្នឹងគឺមិនធ្វើសិក្ខាបទកដាលឲ្យវាដាច់ហើយដល់មិនពពាលគឺថាសិក្ខាបទទី2និងទី3ក្នុង5ហ្នឹងយកទី2និងទី3បើដាច់នៅក្នុងសិក្ខាបទទី2និងទី3ហៅថាពពាលណាហើយនឹងសិលហ្នឹងមិនរក្សាទៅដោយល្អគឺមិនជាទោសនៃតណ្ហាមិនជាទាសៈនៃតណ្ហាសិលតែអាចជាសីលានុសតិបានគឺសិលមិនដាច់សំបីសិក្ខាបទ1មិនត្រឹមតែរក្សាឲ្យវិភោរផងក្នុងសិល5តាំងពីបាណាអតនីកាមេសុរាអត់ទៅកាមេមុសាសុរាហ្នឹង5ហ្នឹងល្អហើយមិនទាន់គ្រប់គ្រាន់អាចទៅជាសីលានុសតិទេត្រូវមើលថាសិលហ្នឹងជាទាសៈនៃតណ្ហាឬអត់សិលហ្នឹងគឺជាសិលប្រព្រឹត្តទៅលាងជម្រះផ្លូវចិត្តឬអត់ដែលអ្នកប្រាជ្ញត្រង់សរសើរឬអត់ហ្នឹងហើយតើមើលខ្លួនឯងទៅឃើញថាផលរផង់រសាសិលហ្នឹងគឺដើម្បីជំរះចិត្តឲ្យស្អាតມັນជាខ្ញុំនៃតណ្ហាມັນរសាសិលដើម្បីប្រាថ្នាភពជាកំណើតមនុស្សទេវតាអីជាដើមហ្នឹងទេគឺឃើញវាប្រព្រឹត្តទៅដើម្បីលះកិលេសទាំងយ៉ាងហើយសង្កេតទៅសកម្មភាពតាមកាយវិជ្ជាហ្នឹងល្អការសេចក្តីជ្រះថ្លាអាហ្នឹងឯងទៅជាសីលានោះនោះសតិអ្នកញោមមុនសម្រាប់សម្រានៃ15នាទី10នាទីអញ្ចឹងយើងអង្គុយមើលសិលចាណាតាំងពីព្រឹកមកនឹងមានធ្លាត់អាចារ្យនិយាយក៏អីខ្លះទេនឹកឃើញសិលខ្លួនឯងឲ្យល្អទៅការសេចក្តីជ្រះថ្លាខ្លួនឯងដែរញោមហើយជាពិសេសញោមអង្គុយសមាធិអីក៏អញ្ចឹងដែរគឺលោកឲ្យត្រូវមើលសិលដែរដែលយើងបាននិយាយរួចហើយមិនដាក់ក្លឹបចូលកម្មឋានភ្លាមទេលោកឲ្យពិចារណាមើលសិលដែរមើលសិលរបស់ខ្លួនឯងដាច់ឬក៏មិនដាច់បាទដាច់លោកឲ្យតាំងចិត្តសាថ្មីតាំងចិត្តទៅតាមថាខ្ញុំនឹងសមាធិនៅសិក្ខាបទ1ហ្នឹងហើយចាំបន្តនៅសមាធិរបស់យើងទៅមុខហ្នឹងឲ្យមើលសិលជាកម្ដាមសិនកុំឲ្យទ្រុះសិលព្រោះទ្រុះសិលឬក៏ដាច់សិលណានេះមួយនឹងអន្តរាយដល់ការសម្រេចមគ្គផលដែរពីខោលោកឲ្យមើលអាបាត់ដែលត្រូវតោះបើដឹងថាត្រូវតោះសំដែងតោះចេញទៅ
ចាំទៅសមាធិតែត្រូវបាត់ហើយមិនសម្ដែងទេទៅសមាធិក៏មិនអាចសម្រេចឈានឬក៏មគ្គផលបានទេនឹងក៏វាចូលទៅរារាំងដែរព្រោះមិនអាចអ្នកសម្រេចធម៌មានតែសមាធិបញ្ញាអត់សិលទេចឹងអានិសង្ឃនៃការចម្រើនសីលានុសតិគឺណាជាអ្នកបំប្រមាថក្នុងហ្នឹងក្នុងធម៌ទាំងឡាយដែលជាតោះណាឃើញជាអ្នកមានស្មារតីឃើញតោះសម្បីបន្តិចបន្តួចកាត់បៃតិបាមកជាហើយក៏ជ្រះថ្លាក្នុងភាពបរិសុទ្ធរបស់ខ្លួនមិនតាន់សម្រាប់ធម៌ទេនឹងទៅកាន់សុគតិនឹងអាចបានឈានដែរដល់ចាគានុសតិទី5ហ្នឹងគឺរលឹកដល់ទានដែលខ្លួនបានធ្វើរលឹករឿយរឿយប្រាជ្ញាមន្តិលគឺសេចក្តីកំណាញ់ហ្នឹងអញ្ចឹងការនឹករលឹកដល់អ្វីដែលខ្លួនបានធ្វើហ្នឹងគឺទានដែលខ្លួនបានធ្វើហើយអានតែមួយជាសាកោគឺនឹករលឹកដល់ការលះនៅមន្ទិលគឺសេចក្តីកំណាញ់ដោយដែលព្រះអង្គទ្រង់ត្រាស់ជាមួយនឹងព្រះមហានាមថាអានឹងមហានាមមិនមែនព្រះមហានាមទេជាបាសកមនីលមហានាមហ្នឹងហើយអរិយសាវរមែងរលឹករឿយរឿយនៅចាស់អក្យគុណរបស់ខ្លួនមានន័យថានៅការលះបង់សេចក្តីកំណាញ់របស់ខ្លួនយ៉ាងនេះថានេះជាលៀបរបស់យើងណកាលពួកមនុស្សត្រូវមន្ទិលគឺសេចក្តីកំណាញ់គ្រប់សង្កត់យើងត្រឡប់ជាអ្នកមានចិត្តប្រះចាកសេចក្តីកំណាញ់ដែលជាមន្ទិលនៅគ្រប់គ្រងផ្ទះលះបានហើយមានបាតដៃលាងស្អាតត្រេកអរក្នុងការលះគួរក្នុងការឲ្យសូមត្រេកអរក្នុងការឲ្យនិងការបែងចែកឬក៏ការចែករំលែកហ្នឹងហើយអញ្ចឹងគឺព្រះអង្គសម្ដែងជាមួយមហានាមហ្នឹងគឺដែលជាព្រះអរិយបុគ្គលលោកតែងតែលះបង់ធ្វើទាននឹងរឿយរឿយលោកឲ្យទៅពិចារណាទៅដល់ឡាសក្តីកំណាញ់របស់ខ្លួនឯងត្រូវលះបង់ក្នុងគណៈធ្វើទៀននឹងអត់មានជាប់ចំពាក់តែអញ្ចឹងពេលដែលបានធ្វើទៀនហើយលះការជាប់ចំពាក់អាមន្ទិលគឺសក្តីកំណាញ់នឹងលះបានហើយអញ្ចឹងឲ្យទៅត្រេកអរជាមួយនឹងអ្វីដែលខ្លួនលះបង់នឹងកន្លែងហ្នឹងយើងអត់ភ្លេចបន់ទៅពេលខ្លះយើងធ្វើហើយយើងអត់នឹករលឹកយើងកើតការសើចមកយើងកើតការក្តៅក្រហាយក្នុងរឿងអីផ្សេងដោយមិនបាននឹករលឹកដល់ទានដែលខ្លួនបានធ្វើទឹកដីកំណាញ់ដែលខ្លួនបានលះបង់ចឹងអញ្ចឹងនឹករលឹកអញ្ចឹងទៅក៏កើតនៅឧបចារសមាធិហ្នឹងមិនធម្មតាទេគិតនឹងមិនគិតដោយថ្នាក់មហាកុសលធម្មតាទេគិតរហូតដល់ឧបចារសមាធិការដែលចិត្តស្ងប់បានណានឹងអត់មានមន្ទិលគឺសក្តីកំណាញ់ក្នុងចិត្តហើយអានិសង្ឃនៃការចម្រើនហ្នឹងអ្នកដែលចម្រើនចាគីនុសតិរឿយរឿយ
ប៉ុន្តែអ្នកដែលចម្រើនចាគីនុសតិនេះវាពាក់ព័ន្ធជាមួយនឹងមនុស្សចេះធ្វើទានសម្បូរដោយការធ្វើទានណាញាតិញោមព្រោះមិនចាប់ផ្ដើមភ្លាមទៅអង្គុយពិចារណាចាគីនុសតិនឹងបានទេបើអ្នកកំណាញ់អត់ស្ូវចេះធ្វើទានឬក៏មិនធ្វើទានចាណាអត់ចាញ់ទេកន្លែងហ្នឹងវាពាក់ព័ន្ធជាមួយនឹងទានហ្នឹងហើយចឹងគឺអ្នកដែលចម្រើនចាគេនៅតេហ្នឹងជាបច្ច័យនាំឲ្យចិត្តមិនសូវមានសេចក្តីលោភលន់អ្នកចូលចិត្តធ្វើទានលះបង់អត់សូវលោភទេហើយជាអ្នកសម្បូរដោយមេត្តាចិត្តច្រើនទៀតផងហ្នឹងហើយសម្បូរដោយបៃតិនិងបាមកជាច្រើននិងអ្នកចូលចិត្តធ្វើទានហ្នឹងសម្បូរដោយមិនមានលោភហើយនឹងសម្បូរដោយមេត្តាព្រោះអ្នកឲ្យគេបានតើចិត្តអឺស្រឡាញ់រាប់អានឲ្យគេបានណាតើតែមនុស្សនឹងដែលយើងគួរដល់ការរាប់អានបានយើងឲ្យកើតហើយមិនសូវលោភក្នុងចិត្តព្រោះទានវាប្រឆាំងជាមួយនឹងលោភៈមានលោភៈលះអត់ចាញ់ទេនឹងហើយទី6មកអធិប្បាយទៅដល់6ចំណុចហ្នឹងចាំបើកឲ្យញាតិញោមសួរចុះទី6មួយទៀតទៅចាំស្អែកចាំបើហើយទី6ទេវតានុសតិតកតងទៅនឹងការរលឹកទៅដល់ធម៌5ចំណុចណៃធម៌5ធម៌5ក៏បានធម៌2ក៏បានវាមានរលឹកដល់ទេវតាហ្នឹងគឺរលឹកដល់ធម៌5សទ្ធាសិលវត្តៈសិលវត្តៈញាគៈបញ្ញាឬអរិអោតអញ្ចឹងអោតតបហ្នឹងហើយញោមអញ្ចឹងបើសិនជាអត់មានធម៌5ហ្នឹងទេគុណសម្បត្តិដែលទៅជាទេវតាអត់មានអញ្ចឹងរលឹកទេវតានុសតិហ្នឹងមិនមែនរលឹកពួកទេវតាទេរលឹកគុណធម៌ដែលនាំឲ្យទៅកើតជាទេវតាទេវតាអត់ធម៌5ហ្នឹងឬក៏អត់មានហិរិអន្តបៈទេគឺទៅទេវតាទៅកើតអត់បានអញ្ចឹងនឹករលឹកដល់ធម៌នាំឲ្យទៅកើតជាទេវតាណែដែលបានកំណើតអាស្រ័យមានគុណទាំងអស់ហ្នឹងអញ្ចឹងនឹករលឹកទៅក៏បង្កើតទៅជាបៃតិតែបើយើងសិលឹកត្រឹមតែទេវតាណារលឹកយយូកាលោភៈអញនឹងទៅទេវតាទេវតាមានសម្បត្តិចេះចេះរូបសម្លេងខិនរសជាតិទឹកកាលោភៈតែបើរលឹកធោះគឺឃើញតែគុណជាតិល្អតែម្យ៉ាងរលឹកអសភាវៈល្អសទ្ធាខ្លួនឯងមានសិលខ្លួនឯងមានអញស្ដាប់ធោះអញចេះធ្វើទានបញ្ញារបស់អញក៏ចម្រើនចឹងធัวទាំងអស់ហ្នឹងដែលមានក្នុងសន្តានរបស់ខ្លួនគេថាមានធัวទាំង5ហ្នឹងហ្នឹងចឹងធัวទាំង5ហ្នឹងកើតឡើងក្នុងសន្តានរបស់ញាតិញោមចឹងញាតិញោមនឹងអាចតែអត់មានទៅគិតរឿងទៅកើតទេវតាគេត្រឹមតែធัว5ហ្នឹងត្រេកអរជាមួយនឹងគុណទាំង5ហ្នឹងដែលមានក្នុងខ្លួនលឹកដល់គុណទាំង5ហ្នឹងឯងតែហៅថាធัวជាហេតុនាំឲ្យកើតទេវតាឈ្មោះថាទេវតានុសតិហើយអ្នកដែលចម្រើនធម៌ហ្នឹងមានអានិសង្សគឺថារមែងសម្រេចនៅសទ្ធាតិគុណ
កាន់តែច្រើនបិតិបាមជ្ជៈកាន់តែចម្រើនចឹងបាននៅក្នុងចំណុចទាំង6ហ្នឹងដែលលោកពយលទាំងអស់ថាការចម្រើនតាំងពីពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិសីលានុសតិចាគានុសតិទេវតានុសតិចម្រើនធម៌ទាំង6ហ្នឹងសតតែជាហេតុនាំឯកសទ្ធាទាំងអស់ធ្វើឲ្យសទ្ធារបស់បុគ្គលហ្នឹងកាន់តែតាំងមាំចឹងហើយបានជាមនុស្សដែលមានសទ្ធាចរិតគួរក្នុងការចម្រើននៅអនុសតិ6ហ្នឹងឯងឥឡូវមកច្រើនដែរហើយសំគួរឲ្យញាតិញោមសាកសួរសំណួរបាននិយាយច្រើនដែរ